សួស្តីគ្នាយើងអ្នកដែលចូលចិត្តមើល anime និងពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបខ្ញុំភពផូសាជាថ្មីហើយថ្ងៃនេះគឺយើងបន្តរឿង Berserk មេតបមួយវាយ100ភាគទី2បន្តទៀតអាចជួយគ្រប់គ្រង Channel ភពផូតាមរយៈ QR Code នៅខាងមុខម៉ាស៊ីន PC របស់គ្នាយើងជួយ Channel មួយនេះបានច្រើនមែនតើហើយនេះគឺជាឈ្មោះអ្នកដែលចូលរួមជួយគ្រប់គ្រង Channel ភពផូកាពីវីដេអូមុនអរគុណច្រើនមែនតើជូនពរជោគជ័យរាល់ការងារដែលកំពុងធ្វើនៅក្នុងឆ្នាំថ្មីនេះក្រោយពីការប្រយុទ្ធគ្នាជាមួយបិសាចយ៉ាងស្វិតស្វាញកូនទាហានរបស់ Griffith នឹងបាននាំ Griffith ជាមួយនឹង Guard មកសម្រាប់ព្យាបាលរបួសនៅនគរដែលគេធ្វើការឲ្យនឹងឯងនគរដែលពួកគេធ្វើការឲ្យនឹងគឺមានឈ្មោះថា Midland ហើយនគរ Midland នេះកំពុងតែប្រយុទ្ធគ្នាជាមួយនគរមួយទៀតមានឈ្មោះថា Tudor ចំណុចដែលគួរឲ្យចាប់អារម្មណ៍នឹងគឺថាស្ដេចនគរ Midland នឹងចូលចិត្ត Griffith មែនទែនហើយគាត់នឹងចៃដន្យមានកូនស្រីម្នាក់ទៀតផងដែលមានឈ្មោះថា Charlotte ដោយភាពអង់អាចក្លាហាននៅក្នុងសមរភូមិក៏ដូចជាភាពឆ្លាតវៃរួមទាំងមុខមាត់ស្អាតទៀតនោះ Griffith បានតាក់បេះដូងព្រះនាង Charlotte តែម្ដងក្នុងកំឡុងពេលដែលសម្រាប់ព្យាបាលរបួសនោះ Griffith នឹងឧស្សាហ៍ដើរលេងជាមួយនឹងព្រះនាង Charlotte មែនទែនដែលធ្វើឲ្យ Julius ដែលត្រូវជាលោកពូបង្កើតរបស់ព្រះនាង Charlotte នឹងមិនចូលចិត្តជាមួយនឹង Griffith នោះទេព្រោះគាត់គិតឃើញថា Griffith នេះគឺជាបុគ្គលដែលមានសមត្ថភាពហើយឥឡូវនេះមកចង់ញ៉ាយព្រះនាងថែមទៀតអញ្ចឹងគោលដៅរបស់ Griffith នឹងប្រហែលជាចង់ធ្វើជាស្ដេចមិនខានហើយគាត់ដែលត្រូវជាលោកពូនេះគឺជាប់ខ្សែស្រឡាយស្ដេចតែម្ដងអញ្ចឹងរាជបល្ល័ង្កមួយនេះបន្ទាប់ពីស្ដេចគួរតែខ្លាចទៅជារបស់គាត់មិនមែនមកខ្លាចទៅជារបស់ Griffith នោះទេហើយយូរទៅមានកូនចិត្តស្អប់ Griffith បែបនេះគាត់ជាមួយនឹងមន្ត្រីអាក្រក់របស់គាត់នឹងបានរៀបចំគម្រោងនៅថ្ងៃខាងមុខប្រហែលថ្ងៃទៀតនឹងស្ដេចនឹងចេញទៅក្រសាលព្រៃហើយបាញ់សត្វលេងហើយ Griffith នឹងត្រូវបានទទួលបញ្ជាពីស្ដេចនឹងឲ្យជួយការពារស្ដេចនៅតាមព្រៃនោះអញ្ចឹង Julius នេះគាត់បានរៀបចំគម្រោងជាមួយនឹងមន្ត្រីអាក្រក់របស់គាត់បញ្ជូនឃាតករធ្វើដូចជាបាញ់សត្វខុសអញ្ចឹងហើយយកលេសមួយនេះបាញ់សម្លាប់ Griffith ចោលថ្ងៃដែលស្ដេចចេញទៅកសាលព្រៃក៏បានមកដល់ចំណែកឯគម្រោងការរបស់ Julius គឺដើរត្រូវតាមការគិតតែម្ដងព្រួញមួយគ្រាប់ដែលមានលាបថ្នាំពុលនៅខាងចុងព្រួញបានហោះសម្ដៅទៅរកដើមទ្រូងរបស់ Griffith ចាក់ធ្លុះទៅក្នុងអាវក្រោះរបស់គេភ្លាមប៉ុន្តែរឿងដែលគួរឲ្យចៃដន្យដែលមិនសមហេតុផលមួយក៏បានកើតឡើងបន្តោងខ្សែកដែលគេហៅថា Behelit របស់ Griffith នឹងបែរជានៅចំកន្លែងដែលព្រួញបាញ់តែម្ដងហើយការពារ Griffith ពីគ្រាប់ព្រួញមួយនោះមិនបានចាក់ធ្លាយរហូតទៅដល់សាច់របស់ Griffith នោះទេដោយឃើញពីសកម្មភាពនិងទឹកមុខចម្លែករបស់ Julius Griffith ក៏បានដឹងថាអ្នកដែលចង់សម្លាប់គេនោះគឺ Julius នឹងឯងគេបានបើកភ្នែកធំសម្លឹងទៅកាន់ Julius ភ្នែកធំរបស់គេពោពេញទៅដោយកំហឹងគំនុំនិងការសងសឹកដែលមើលទៅហាក់ដូចជាមិនសមជា Griffith នោះទេហើយនេះក៏ជាចំណុចមួយនៅក្នុងសាច់រឿងដែលសបញ្ជាក់ថា Griffith នឹងគឺចាប់ផ្ដើមផ្លាស់ប្ដូរហើយមិនយូរប៉ុន្មាន Griffith នឹងក៏ទម្លាក់ mission មួយដែលសំខាន់មែនទែនចំពោះគេទៅឲ្យ Guard ធ្វើហើយការងារមួយនេះមានតែ Guard ប៉ុណ្ណោះដែលគេទុកចិត្តឲ្យធ្វើគឺការលួចទៅធ្វើឃាត Julius យប់ឡើងនៅពេលដែល Julius អង្គុយបង្ហាត់កូនប្រុសរបស់គេនោះ Guard ក៏ពួននៅខាងក្នុងផ្ទះរបស់ Julius ស្វែងរកឱកាសល្អហើយចាក់សម្លាប់ Julius ចោលតែម្ដងកូនរបស់ Julius បានមកដល់ទាន់ហើយ Guard មិនដឹងធ្វើយ៉ាងណាគេក៏សម្លាប់ដោយក្មេងប្រុសម្នាក់នោះទៀតផងសម្លេងក្ដុងក្ដាំងបន្លឺឡើងធ្វើឲ្យទាហាននឹងដេញតាមចាប់ហើយប្រកាសថាមានឃាតករចូលសម្លាប់ Julius ហើយកាត់របស់យើងរត់ប៉ប៉ះចូលទៅក្រោមលូហើយអាចរួចផុតជីវិតទៅកាត់បានដើររក Griffith ហើយគេបានជួប Griffith ពិតប្រាកដមែន Griffith កំពុងតែនៅជាមួយនឹងព្រះនាងកាត់បានឮសម្ដីរវាងអ្នកទាំងពីរព្រះនាងបានសួរថាតើ Griffith នឹងឲ្យអត្ថន័យថាមិត្តយ៉ាងដូចម្ដេចដែរមនុស្សដែលគេចាប់ទុកថាជាមិត្តភក្តិនោះតើតែមនុស្សនោះមានសមត្ថភាពស្មើគេឬក៏ប្រហាក់ប្រហែលគេមិននៅក្រោមគេនោះទេពាក្យមួយម៉ាត់នេះចាក់ដោតរហូតទៅដល់បេះដូងរបស់កាត់គ្មានគោលដៅអ្វីឡើយធ្វើការដូចជាដៃជើងរបស់អ្នកដទៃអញ្ចឹងមិនមានបេះដូងមិនមានការគិតពិចារណាខ្លួនឯងនោះឡើយហើយយោងតាមអត្ថន័យមិត្តភក្តិរបស់ Griffith នោះកាត់មើលឃើញខ្លួនឯងថាមិនស័ក្តិសមជាមិត្តភក្តិរបស់ Griffith នោះទេហើយក្រោយពី mission លួចសម្លាប់ Julius សម្លាប់ដោយទាំងក្មេងហើយបានស្ដាប់ឮពីអត្ថន័យពាក្យថាមិត្តរបស់ Griffith ធ្វើកាត់របស់យើងងាកមកមើលទង្វើរបស់ខ្លួនសាជាថ្មីថាតើការធ្វើបែបនេះពិតជាត្រឹមត្រូវដែរឬទេហើយក៏សួរនាំពីចិត្តខ្លួនឯងម្ដងទៀតថាតើការស្ដាប់សម្ដីរបស់ Griffith ដោយមិនឆ្លងការគិតពិចារណារបស់អារម្មណ៍ខ្លួនឯងចូលទៅក្នុងនោះវាជារឿងដែលគេគួរតែបន្តធ្វើឬអត់តាំងពីថ្ងៃនោះមកភាពស្អិតរមួតរវាង Guard និង Griffith ក៏កាន់តែឃ្លាតឆ្ងាយពីគ្នាបន្តិចម្ដងព្រោះ Griffith រវល់តែតាក់ទងព្រះនាងដើម្បីយកព្រះនាងជាឈ្នន់ឡើងធ្វើជាស្ដេចចំណែកឯ Guard វិញព្យាយាមស្វែងរកគោលដៅរបស់ខ្លួននៅក្នុងជីវិតហើយរៀនស្ដាប់ពីសម្លេងបេះដូងរបស់ខ្លួនឯងច្រើនជាងមុនមិនចង់ធ្វើជាដៃជើងរបស់គេទៀតទេសង្គ្រាមថ្មីមួយទៀតក៏បានមកដល់ក្រុមទាហានហុកត្រូវប្រយុទ្ធជាមួយនឹងសត្រូវដែលមានសមត្ថភាពខ្លាំងក្លាមែនទែន
Casca នៅថ្ងៃដែលប្រយុទ្ធនោះនៅលើទីលានសមរភូមិពោះរបស់នាងស្រាប់តែចុកខ្លាំងតែម្ដងដោយសារតែធម្មជាតិរបស់នាងជាស្ត្រីធ្វើឲ្យសត្រូវនឹងមានឱកាសវាយប្រហារទៅលើនាងរហូតដល់ធ្លាក់ជ្រុះហើយនោះកាត់របស់យើងបដូរជីវិតរបស់ខ្លួនហក់ទៅចាប់ Casca ធ្វើឲ្យអ្នកទាំងពីរនេះធ្លាក់ចូលជ្រោះទាំងពីរនាក់អាកាសធាតុនឹងក៏មិនអំណោយផលទៅទៀតធ្វើឲ្យសុខភាពរបស់ Casca កាន់តែយ៉ាប់ទៅកាត់ក៏បាននាំ Casca ទៅជ្រកនៅក្រោមគល់ឈើដ៏ធំមួយនាងកើតគ្រុនរងាដេកញាក់រហូតតែម្ដងកាត់បានយកខ្លួនឯងធ្វើជាភួយអោបត្រដប់ទៅលើ Casca ហើយប្រើកម្ដៅរបស់ខ្លួនផ្ដល់ភាពកក់ក្ដៅទៅឲ្យ Casca ភ្លើងស្នេហ៍របស់អ្នកទាំងពីរក៏បានកើតឡើងនៅយប់នោះក្រោមគល់ឈើដ៏ធំមួយនេះឯងព្រឹកស្អែកទាហានរបស់សត្រូវបានមកស្វែងរកសាកសពរបស់អ្នកទាំងពីរហើយបើសិនជាមិនមានសាកសពនោះទេពួកគេបំរុងនឹងតាមសម្លាប់អ្នកទាំងពីរព្រោះគេដឹងថាអ្នកទាំងពីរប្រកាសជាមានរបួសជាប់ខ្លួនមិនខានងាយស្រួលនឹងតាមសម្លាប់ Casca ជាមួយនឹងកាត់ព្យាយាមរត់គេចផងដែរប៉ុន្តែគេចមិនរួចនោះទេហើយត្រូវបានទាហានរហូតដល់100នាក់ព័ទ្ធជុំវិញអ្នកទាំងពីរកាត់បានឲ្យ Casca រត់ទៅមុនទៅហើយគាត់នេះបានវាយប្រហារជាមួយនឹងសត្រូវរហូតដល់100នាក់សុទ្ធតែខ្លាំងពេញកម្លាំងទៀតផងប៉ុន្តែរឿងដ៏អស្ចារ្យនោះគឺកាត់អាចយកឈ្នះពិតប្រាកដមែនទោះបីជាគាត់មានរបួសជាប់ខ្លួនក៏ដោយចំណែកឯ Casca វិញត្រូវបានទាហានប្រមាណអ្នកដែលតាមគាត់នោះចាប់បានប៉ុន្តែក្រុមជំនួយ Hawk នឹងក៏បានមកដល់ទាន់ហើយចាត់ការពួកនោះទៅអ្នកទាំងពីរត្រូវបានក្រុមជំនួយរបស់ Hawk នឹងសង្គ្រោះយកទៅព្យាបាលរបួសវិញទៅប៉ុន្តែដោយសារតែភាពអស្ចារ្យនៃព្រឹត្តិការណ៍មួយនេះកាត់ត្រូវបានគេដាក់ឈ្មោះឲ្យថាលោកមេទ័ព1ទល់100សង្គ្រាមធំចុងក្រោយក៏បានមកដល់ហើយ mission ចុងក្រោយមួយនេះគឺតម្រូវឲ្យក្រុម The Hawk នឹងវាយយកបន្ទាយមួយដែលមានឈ្មោះថា Doldry មូលហេតុដែលបន្ទាយមួយនេះវាពិបាកយកឈ្នះនោះដោយសារតែបន្ទាយមួយនេះធំមែនទែនហើយសាងសង់នៅទីតាំងមួយដែលមិនងាយឲ្យសត្រូវវាយយកបាននោះទេជាពិសេសនោះកងទ័ពនៅក្នុងបន្ទាយមួយនេះត្រូវបានដឹកនាំដោយមេទ័ពខ្លាំងពូកែមួយមានបទពិសោធន៍នៅក្នុងសមរភូមិនឹងច្រើនឆ្នាំមែនទែនគាត់មានឈ្មោះថា Boscone ហើយលោកមន្ត្រីដែលមានឋានៈធំជាងគេនៅក្នុងបន្ទាយ Doldry បញ្ជាទាំងមេទ័ពបាឡែនទៀតនោះមានឈ្មោះថា Janon ប៉ុន្តែអ្វីដែលមិនគួរឲ្យជឿនោះគឺថា Griffith ជាមួយនឹងលោកមន្ត្រី Janon គឺធ្លាប់មានទំនាក់ទំនងស៊ីជម្រៅជាមួយគ្នាហើយទំនាក់ទំនងរបស់អ្នកទាំងពីរនឹងចាប់ផ្ដើមដោយបែបនេះកាលពីចំនួន Griffith នៅជាក្មេងជំទង់ហើយទើបតែបង្កើតក្រុម The Hawk ដំបូង Griffith នឹងបានទៅស្គាល់លោកមន្ត្រី Janon ហើយលោកមន្ត្រី Janon នឹងគឺល្បីពេញភូមិតែម្ដងពីទ្រព្យសម្បត្តិដែលគាត់មានគឺគាត់សល់លុយច្រើនមែនទែនប៉ុន្តែរឿងមួយទៀតនឹងក៏គាត់ល្បីផងដែរគឺគាត់ចូលចិត្តក្មេងប្រុសស្អាតគាត់យកក្មេងប្រុសទាំងអស់នោះទៅបំពេញចំណងរបស់គាត់ Griffith ដោយមានក្តីសុបិនចង់បង្កើតនគរដោយខ្លួនឯងប៉ុន្តែងាកសម្លឹងមើលកងទ័ពរបស់ខ្លួននឹងគឺមិនមានប្រាក់គ្រប់គ្រាន់ថែមទាំងមិនមានអាវុធគ្រប់គ្រាន់ទៀតផងដូច្នេះដើម្បីថែរក្សាក្រុម The Hawk ឲ្យនៅឋិតថេរនោះ Griffith ត្រូវការប្រាក់យ៉ាងច្រើនសម្បើមក្នុងអំឡុងពេលដែលគេស្គាល់គ្នាជាមួយនឹងលោកម្ចាស់ Janon នោះគេសុខចិត្តមានទំនាក់ទំនងស៊ីជម្រៅជាមួយនឹងលោកម្ចាស់ Janon បើទោះបីជាធម្មជាតិរបស់គេកើតមកមិនស្រឡាញ់មនុស្សភេទដូចគ្នាក៏ដោយក៏ Griffith នឹងចំណាយពេលរាល់រាត្រីជាមួយនឹងលោកម្ចាស់ Janon អស់មួយរយៈពេលដើម្បីអនាគតរបស់ The Hawk ដើម្បីក្តីសុបិនរបស់គេអាចបង្កើតនគរដោយខ្លួនឯងបានដោយការលះបង់របស់គេនេះគេពិតជាទទួលបានលុយយ៉ាងច្រើនសម្បើមពង្រឹងសមត្ថភាពរបស់ The Hawk កាន់តែខ្លាំងជាងមុនទើប The Hawk នឹងអាចរឹងមាំមកដល់ថ្ងៃនេះដោយស្គាល់ច្បាស់ពីប្រវត្តិរបស់អ្នកទាំងពីររួចយើងវិលត្រឡប់មកសមរភូមិវិញលើកនេះ Griffith ជាមួយនឹងលោកម្ចាស់ Janon បានជួបគ្នាម្ដងទៀតនៅលើសមរភូមិកងទ័ពរបស់ The Hawk ជាមួយនឹងទាហានរបស់លោកម្ចាស់ Janon នឹងគឺវាយប្រហារគ្នាទៅមកមើលទៅដូចជាប្រហាក់ប្រហែលគ្នាមិនមាននរណាចាញ់ខាងនរណានោះទេប៉ុន្តែគ្រាន់តែឃើញ Griffith ចូលមកក្នុងសមរភូមិភ្លាមភ្លើងស្នេហ៍របស់លោកម្ចាស់ Janon នឹងក៏ឆេះឡើងម្ដងទៀតគាត់បានឲ្យកូនចៅរបស់គាត់ចូលទៅចាប់ Griffith ទាំងរស់មិនឲ្យស្លាប់នោះឡើយតាមពិតទៅរឿងមួយនេះគឺជាល្បិចរបស់ Griffith តែប៉ុណ្ណោះ Griffith បានដកទ័ពចេញហើយទាហានរបស់លោកម្ចាស់ Janon នឹងបានសម្រុកដេញតាមក្រុម The Hawk ទាំងកំរោលតែម្ដងដោយឃើញថាសត្រូវបានរត់ចេញពីកំពែងរបស់ខ្លួនរួចទ័ពរបស់ The Hawk មួយចំហៀងទៀតដែលដឹកនាំដោយ Casca វាយប្រហារចូលកំពែងមួយនោះតែម្ដងហើយក៏អាចយកជ័យជំនះទៅលើលោកម្ចាស់ Janon នៅពេលនោះទៅត្រឡប់មកពីសង្គ្រាមវិញក្រុម The Hawk ត្រូវបានគេលើកជាកងទ័ពដែលពិសេសមួយហើយត្រូវបានទទួលយ៉ាងរាក់ទាក់ពីប្រជាជននៅក្នុងនគរ Midland ហើយមេទាហាននៅក្នុង The Hawk នឹងត្រូវបានគេលើកដំកើងធ្វើជាមេទ័ពទាំងអស់តែម្ដងកាត់ក៏ត្រូវជាមួយនៅក្នុងចំណោមនោះផងដែរកំពុងតែ party សុកនឹងរឿងវាមិនទាន់ចប់ត្រឹមប៉ុណ្្នឹងនោះទេចាប់ពីសត្រូវនៅខាងក្រៅមកជួបសត្រូវនៅខាងក្នុងម្ដងម្ដាយរបស់ព្រះនាង Charlotte នឹងមិនចូលចិត្ត Griffith នោះទេដោយសារតែគាត់ដឹងថា Griffith នឹងគឺជាអ្នកដែលសម្លាប់ Julius ដូច្នេះគាត់បានរៀបគម្រោងដាក់ទឹកថ្នាំពុលចូលទៅក្នុងស្រារបស់ Griffith ផឹកហើយក៏សម្ដែងធ្វើស្លាប់នៅមុខគេតែម្ដងតែ
ធ្វើឲ្យមន្ត្រីផ្សេងទៀតភ័យឆោឡោនៅក្នុងរាជវាំងអ្វីដែលម្ដាយរបស់ព្រះនាង Charlotte មិនដឹងនោះគឺ Griffith បានដឹងពីរឿងនេះខ្ទេចខ្ទីអស់ទៅហើយ Griffith បានរៀបចំគម្រោងចាំការពីរួចជាស្រេចលោកមន្ត្រីក្បាលតងោលដែលត្រូវជាគ្នារបស់ព្រះមហាក្សត្រីនោះមានកូនស្រីម្នាក់ហើយ Griffith ក៏បានចាប់កូនស្រីម្នាក់នោះទៅគំរាមលោកមន្ត្រីក្បាលតងោលឲ្យបង្កើតសារคล้ายៗមួយហៅព្រះមហាក្សត្រីឲ្យទៅជួបជុំគ្នានៅឯផ្ទះឈើមួយកន្លែងហើយ Griffith បានចាក់សោពីក្រៅរៀបចំឈើដុតពីក្រោមផ្ទះនោះសម្រាប់អ្នកដែលជួបជុំគ្នាសប្បាយអរពីការស្លាប់របស់គេរួមមានព្រះមហាក្សត្រីនិងគ្នាមន្ត្រីរបស់គាត់នឹងឯង Griffith បានឈរមើលពីក្រៅដោយមិនមានទឹកមុខអាណិតអាសូរអ្វីនោះឡើយកៅភ្នែកទាំងពីររបស់គេសម្លឹងទៅមើលភ្នែករបស់ព្រះមហាក្សត្រីដែលកំពុងឆេះស្ទើរតែស្លាប់ដោយយកឈ្នះសត្រូវទាំងក្នុងនិងក្រៅធ្វើឲ្យ Griffith របស់យើងបានឈានមួយជំហានយ៉ាងធំឆ្ពោះទៅកាន់ក្តីស្រមៃរបស់គេបន្តទៀតហើយថ្ងៃស្អែកក៏បានមកដល់ Gat ក៏បានរៀបចំខ្លួននឹងបំវិចដើម្បីចាក់ចេញពីក្រុម The Hawk គាត់ចង់ស្វែងរកក្តីសុបិនរបស់ខ្លួនហើយគាត់ចង់មានសមត្ថភាពគ្រប់គ្រាន់ដែលមើលទៅស័ក្តិសមជាមិត្តភក្តិរបស់ Griffith ក្រុមការងារម្នាក់នៅក្នុងក្រុម The Hawk ដែលជិតស្និទ្ធជាមួយនឹង Gat មែនតែនបានសួរទៅ Gat ថាបើសិនជាឯងចាក់ចេញពី The Hawk មែនឯងមិននឹកស្រណោះ Casca ទេអី Gat ឆ្លើយដោយមិនមានភាពជឿជាក់នៅក្នុងខ្លួនថា Casca លងស្រឡាញ់ Griffith តាំងពីដើមដូច្នេះគាត់មិនមែនជាមនុស្សដែល Casca ចាប់អារម្មណ៍នោះទេដើរទៅដល់ចុងភូមិជិតដល់ផ្លូវត្រូវបែកគ្នា Griffith ជាមួយនឹង Casca នឹងចាំ Gat នៅទីនោះតែម្ដងហើយ Griffith បានប្រើសម្ដីធ្ងន់ៗដែលគេនិយាយតាំងពីដំបូងនោះថា Gat គឺជារបស់គេបើសិនជា Gat ចង់សម្រេចចិត្តចេញនោះ Gat ត្រូវតែយកឈ្នះគេឲ្យបានអ្នកទាំងពីរដកដៃរៀងខ្លួនត្រៀមប្រយុទ្ធតែម្ដងប៉ុន្តែយើងទៅមើលក្នុងចិត្តរបស់ Griffith វិញ Griffith បានគិតថាបើសិនជា Gat មិនសុខចិត្តធ្វើការក្រោមអំណាចរបស់គេនោះទេគេសុខចិត្តសម្លាប់ Gat ចោលតែម្ដងមិនឲ្យអ្នកដទៃបាន Gat នោះទេដោយត្រៀមចិត្តត្រៀមកាយរួចជាស្រេច Griffith សម្រុកចូលសង្ឃឹមថាខ្លួនអាចយកជីវិត Gat បានប៉ុន្តែ Gat លើកនេះមិនមែន Gat កាលពីក្មេងនោះទេតែកម្លាំងនឹងការគិតពិចារណាគឺចាស់ទុំជាងមុនគាត់មិនមែនរស់ដើម្បីតែរស់ដូចមុននោះឡើយគាត់មានគោលដៅរបស់ខ្លួនគាត់ចង់ធ្វើអ្វីតាមបំណងរបស់គាត់មិនចង់នៅក្រោមនរណាទៀតឡើយក្រោយពីសារក្បាច់គ្នារួច Gat អាចយកឈ្នះ Griffith បានពិតប្រាកដមែនហើយដាវរបស់ Gat នឹងកាត់ដាច់ដាវរបស់ Griffith ជាពីរតែម្ដងការចាញ់មួយនេះគឺជារឿងរន្ធត់មួយទៅដល់ Griffith គាត់ខានមានអារម្មណ៍បែបនេះយូរហើយគាត់ចង់បានអ្វីគាត់តែងតែបានរឿងមួយនោះប៉ុន្តែលើកនេះគាត់មិនបានដូចចិត្តហើយគាត់បាត់បង់ទាំងមនុស្សដែលគាត់ទុកចិត្តជាងគេទៅទៀត Casca ក៏នៅក្នុងស្ថានភាពមួយពិបាកកាត់ចិត្តផងដែរស្នេហ៍ចាស់វាមិនទាន់រលត់អស់ចំណែកឯស្នេហ៍ថ្មីនឹងកំពុងតែឆេះឡើងនៅក្នុងចិត្តដូច្នេះគេមិនចង់ឲ្យអ្នកទាំងពីរនេះបែកគ្នានោះទេហើយក៏មិនចង់នៅឆ្ងាយពី Gat ផងដែរ Griffith ដែលអារម្មណ៍វង្វេងវង្វាន់ថែមទាំងមិនមានសមាធិនៅក្នុងចិត្តនោះក៏បានលួចទៅបន្ទប់របស់ព្រះនាង Charlotte ហើយគេងជាមួយព្រះនាងតែម្ដងក៏យកមធ្យោបាយមួយនេះទៅទប់ទល់ជាមួយនឹងអារម្មណ៍តបប្រមល់និងភាពវង្វេងវង្វាន់នៅក្នុងចិត្តរបស់គាត់ប៉ុន្តែរឿងដែលចង្រៃនឹងគឺថាអ្នកបម្រើម្នាក់របស់ព្រះនាង Charlotte បានឃើញរឿងគ្រប់យ៉ាងដែលអ្នកទាំងពីរនេះកំពុងតែធ្វើនាងក៏បានទូលបិតារបស់ព្រះនាង Charlotte ដែលធ្វើឲ្យព្រះអង្គនឹងខ្ញាល់ខ្លាំងមែនទែនបានបញ្ជូនកងទ័ពមកចាប់ Griffith ភ្លាមហើយមិនទុកពេលឲ្យមន្ត្រីកាត់ទោសអ្វីនោះឡើយគាត់ចាប់ Griffith យកទៅទម្លាក់គុកនៅក្រោមដីធ្វើទរណកម្មភ្លាមយកតែម្ដងហើយអ្នកដែលធ្វើទរណកម្ម Griffith នឹងគឺស្ដេចខ្លួនឯងផ្ទាល់ហើយក្រោយពីគាត់ធ្វើទរណកម្មហត់គាត់ឲ្យឆ្មាំគុកនឹងធ្វើទរណកម្ម Griffith បន្តទៀតហើយភាគទី2របស់យើងក៏មានតែប៉ុណ្ណឹងមុននឹងចប់ខ្ញុំមានរឿងខ្លះប្រាប់គ្នាយើងតិចដែរគ្នាយើងជួយទៅ Subscribe Channel Repost មួយផង Repost គឺជាស្ថាប័នព័ត៌មាននៅស្រុកខ្មែរដែលបង្កើតព័ត៌មានមានគុណភាពជារៀងរាល់ថ្ងៃជាភាសាខ្មែរនិងអង់គ្លេសជាពិសេសនោះ Repost បានបង្កើតនៅព័ត៌មានវីដេអូឯកសារដែលមានគុណភាពជាច្រើនអញ្ចឹងបើសិនជាគ្នាយើងណាដែលចូលចិត្តមើលព័ត៌មានក្នុងទម្រង់ជាវីដេអូនោះអាចចូលទៅមើល Repost បានតាមរយៈ link នៅក្នុង description នៅខាងក្រោមអរគុណច្រើនបាយបាយ